ជាថ្មីម្ដងទៀតទីក្រុងមូស្គូកាលពីថ្ងៃទី27ខែសីហាបានប្រមានសហរដ្ឋអាមេរិកអំពីផលវិបាកដ៏ធ្ងន់ធ្ងរដែលអាចកើតមានគឺពិភពលោកអាចទៅរកសង្គ្រាមលោកលើកទី3ប្រសិនបើលោកខាងលិចបន្តផ្ដល់ការគ្រប់គ្រងដល់អ៊ុយក្រែនវាយប្រហារកាន់តែជ្រៅចូលទៅក្នុងទឹកដីរបស់ប្រទេសរុស្ស៊ីការប្រមានរបស់រុស្ស៊ីក្រុងមូស្គូបន្ទាប់ពីអ៊ុយក្រែនបានធ្វើការវាយប្រហារដ៏ធំមួយហើយកំពុងវាយរុលខ្លាំងក្នុងដែនដីតំបន់ខឺកនៅក្នុងទឹកដីប្រទេសរុស្ស៊ីតាមទីភ្នាក់ងារសារព័ត៌មាន Reuters ក្រុងមូស្គូចាត់ទុកថាជាការវាយប្រហារពីបរទេសដ៏ធំបំផុតលើទឹកដីរបស់ខ្លួនចាប់តាំងពីសង្គ្រាមលោកលើកទី2ប្រធានាធិបតីរុស្ស៊ី Vladimir Putin ថ្លែងថាក្រុងមូស្គូនឹងឆ្លើយតបដ៏ខ្លាំងមួយចំពោះប្រទេសអ៊ុយក្រែននិងពួកលោកខាងលិចរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោក Sergey Lavrov បានចោទប្រកាន់លោកខាងលិចថាកំពុងតែលេងជាមួយនឹងភ្លើងព្រោះតែពួកលោកខាងលិចបើកសិទ្ធឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធផ្គត់ផ្គង់វាយប្រហារចូលក្នុងទឹកដីនៃប្រទេសរុស្ស៊ីលោក Lavrov ប្រមាណថាសង្គ្រាមលោកលើកទី3ប្រសិនបើកើតមានឡើងនឹងមិនត្រឹមតែប៉ះពាល់តែទ្វីបអឺរ៉ុបនោះទេតែវានឹងរាលដាលទៅដល់ពិភពលោកទាំងមូលដែលលោកថាក្រុងមូស្គូកំពុងតែពិចារណាឡើងវិញនូវគោលនយោបាយនុយក្លេអ៊ែររបស់ខ្លួនដែលអនុញ្ញាតឲ្យប្រើប្រាស់នូវអាវុធនុយក្លេអ៊ែរប្រសិនបើមានការគំរាមកំហែងនៅបកអស្ថិរភាពទៅដល់ប្រទេសរុស្ស៊ីចាប់តាំងពីរុស្ស៊ីលើកទ័ពឈ្លានពានប្រទេសអ៊ុយក្រែននៅចុងខែកុម្ភៈឆ្នាំ2022ដែលបណ្ដាលឲ្យមានភ្លើងសង្គ្រាមមកទុននឹងពេលនេះលោកពូទីននិងទីក្រុងមូស្គូតែងតែរំលឹកពីការប្រមានអំពីការឈ្លោះទៅរកសង្គ្រាមលោកលើកជាថ្មីម្ដងទៀតជាមួយនឹងការបង្កសង្គ្រាមប្រឡាយលោកគឺសង្គ្រាមនុយក្លេអ៊ែរលោក Lavrov បន្ថែមការប្រមានថារុស្ស៊ីមិនចង់មានចំនួនជាមួយនឹងអាមេរិកនិងសម្ព័ន្ធភាពយោធា NATO តែកុំប្រឡែងជាមួយនឹងភ្លើងឲ្យសោះវាគ្រោះថ្នាក់ណាស់ហើយថាសង្គ្រាមនុយក្លេអ៊ែរក៏រុស្ស៊ីអាចមានសមត្ថភាពវាយប្រហារលើសត្រូវដែរប្រមុខការទូតរុស្ស៊ីដែលកាន់មុខតំណែងនេះជាង20ឆ្នាំបានបញ្ជាក់ដូចនេះនៅចំពោះមុខអ្នកសារព័ត៌មាននៅក្នុងទីក្រុងមូស្គូតែយ៉ាងណាក៏ដោយប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានអះអាងថាការវាយប្រហារនៅតំបន់ខឺកក្នុងទឹកដីរុស្ស៊ីបានបង្ហាញថាការគំរាមកំហែងរបស់រុស្ស៊ីគ្រាន់តែជាទង្វើคล้ายๆតែប៉ុណ្ណោះមេដឹកនាំអ៊ុយក្រែនរូបនេះបានបន្តជំរុញឲ្យសម្ព័ន្ធមិត្តចេញមុខជួយអ៊ុយក្រែនឲ្យកាន់តែខ្លាំងក្លាឡើងដើម្បីអាចការពារខ្លួននិងមានសមត្ថភាពវាយរុញទ័ពរុស្ស៊ីលោក Zelensky បានទទូចសុំឲ្យសហរដ្ឋអាមេរិកនិងប្រចាំប្រទេសបើកកាន់តែទូលាយថែមទៀតនៅការវាយប្រហារទៅលើទឹកដីនៃប្រទេសរុស្ស៊ីឲ្យប្រើអាវុធចម្ងាយឆ្ងាយដូចជា Missile Atom និង Missile Storm Shadow ដែលជាជំនួយរបស់អាមេរិកអង់គ្លេសនិងបារាំងកាសែត The New York Times បានរាយការណ៍ថាសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសបានផ្ដល់ព័ត៌មានសម្ងាត់និងរូបភាពពីផ្កាយរណបនៅតំបន់ខឺកនៃប្រទេសរុស្ស៊ីដល់ប្រទេសអ៊ុយក្រែនតែក្រុង Washington និងក្រុងឡុងបានបដិសេធថាពួកគេមិនបានផ្ដល់អនុសាសន៍ឬទទួលបានព័ត៌មានពីខាងអ៊ុយក្រែនពីការរៀបចំក្បួនទ័ពវាយប្រហារចូលក្នុងទឹកដីរុស្ស៊ីនោះទេទោះបីជាសហរដ្ឋអាមេរិកបានបដិសេធថាខ្លួនមិនជាប់ពាក់ព័ន្ធនឹងការវាយប្រហារនៅតំបន់ខឺកក៏ដោយក៏មន្ត្រីជាន់ខ្ពស់របស់រុស្ស៊ីបានអះអាងថាសហរដ្ឋអាមេរិកពិតជាមានជាប់ពាក់ព័ន្ធនឹងការវាយប្រហារនេះមែនប្រធានអង្គភាពចារកម្មនៃប្រទេសរុស្ស៊ី Sergey Naryshkin និយាយថាការអះអាងរបស់លោកខាងលិចមិនអាចជាការពិតនោះទេប្រធានាធិបតីអ៊ុយក្រែនលោក Zelensky បាននិយាយថាសង្គ្រាមជាមួយនឹងរុស្ស៊ីនឹងបិទបញ្ចប់ទៅដោយការចរចាហើយផែនការមួយនឹងត្រូវបង្ហាញទៅកាន់លោក Biden ប្រធានាធិបតីអាមេរិកនៅក្នុងខែកញ្ញាខាងមុខនេះក្នុងសន្និសីទសារព័ត៌មានមួយលោក Zelensky និយាយថាប្រតិបត្តិការវាយលុកចូលទឹកដីរុស្ស៊ីមានរយៈពេល3សប្តាហ៍កន្លងមកនៅតំបន់ខឺកគឺជាផ្នែកមួយនៃផែនការដែលត្រូវបង្ហាញទៅសម្ព័ន្ធមិត្តជាមួយគ្នានេះលោក Jens Stoltenberg អគ្គលេខាធិការអង្គការ NATO ប្រកាសពីការកោះប្រជុំក្រុមប្រឹក្សា NATO អ៊ុយក្រែននៅថ្ងៃពុធទី
28ខែសីហានេះនេះបតាមអ្នកនាំពាក្យរបស់សម្ព័ន្ធភាពយោធាណាតូអ្នកស្រីហ្វារ៉ាឌូក្លាស់ឡាអ្នកស្រីហ្វារ៉ាបាននិយាយថាកិច្ចប្រជុំនេះនឹងត្រូវធ្វើឡើងនៅក្នុងកម្រិតឯកអគ្គរដ្ឋទូតហើយរដ្ឋមន្ត្រីការពារជាតិអ៊ុយក្រែនលោករ៉ូស្ទឹមអ៊ូម៉ារ៉ូវត្រូវបានធ្វើបទបង្ហាញជូនសម្ព័ន្ធមិត្តតាមរយៈវីដេអូអំពីស្ថានភាពសមរភូមិជុំមុខតាមអ្នកនាំពាក្យណាតូកិច្ចប្រជុំនេះនឹងធ្វើឡើងបន្ទាប់ពីរលកនៃការវាយប្រហារដ៏ធ្ងន់ធ្ងររបស់រុស្ស៊ីទៅលើជនស៊ីវិលនិងហេដ្ឋារចនាសម្ព័ន្ធអ៊ុយក្រែនដែលក្រុងមូស្គូវាយប្រហារដោយមីស៊ីលជាង100គ្រាប់និងដ្រូនជាង100គ្រឿងអ្នកស្រីដឹកក្លាស្លាស់បានបញ្ជាក់ថាសម្ព័ន្ធមិត្តណាតូបានផ្ដល់ការគាំទ្រយ៉ាងច្រើនដល់ការការពារដែនអាកាសរបស់អ៊ុយក្រែនហើយនៅតែបដិញ្ញាពង្រឹងការការពារដល់អ៊ុយក្រែនរហូតរុស្ស៊ីបិទបញ្ចប់សង្គ្រាម។